ហើយយោអ្នកគ្នាស្វាគមន៍មកការលេង Roblox ថ្ងៃនេះខ្ញុំនឹងលេង90ថ្ងៃពីអ្នកប្អូនខ្ញុំឥឡូវចូលដល់ game ហើយខ្ញុំចាប់ផ្ដើមដើរទៅកាប់ឈើដើម្បីយកដាក់ campfire ឥឡូវនេះធ្វើការយកឈើហើយខ្ញុំយកឈើហើយក៏បានដើរទៅយកធ្យូងយកមកដាក់ campfire បន្ទាប់ពីដាក់ campfire ហ្នឹងមកខ្ញុំក៏បានដើរទៅរករបស់បន្ទាប់ពីយករបស់បានរៀងច្រើនហើយខ្ញុំក៏បានដើរទៅជួបកន្លែងជួយក្មេងខ្ញុំក៏បានជួយក្មេងខ្ញុំបាញ់ឆ្កែងាប់អស់មួយក្បាលហើយបាញ់ងាប់មួយក្បាលទៀតបន្ទាប់ពីហ្នឹងមកខ្ញុំក៏បានដើរទៅគៀនហ្នឹងហើយយកកំភ្លើងមកបាញ់ឆ្កែថែមមួយក្បាលទៀតពេលកំពុងតែជួយលេងប្អូនខ្ញុំគាត់បានដើរមកជួយដែរបន្ទាប់មកខ្ញុំក៏បាញ់ងាប់ឆ្កែអស់ខ្ញុំក៏បានយករោមឆ្កែហើយឲ្យប្អូនខ្ញុំបើកសោទៅព្រោះកន្លែងដែលជួយក្មេងហ្នឹងវាអត់ទាន់ unlock ព្រោះខ្ញុំអត់ទាន់បាន upgrade fire ខ្ញុំក៏បានដើរទៅកន្លែងជួយក្មេងដើម្បីចោះទៅជួយក្មេងមុននឹងជួយក្មេងនោះខ្ញុំក៏បានដើរទៅបើកប្រអប់សិនបន្ទាប់ពីបើកប្រអប់ហើយខ្ញុំក៏បានយករបស់រួចបើកទ្វារទៅជួយក្មេងបន្ទាប់មកខ្ញុំក៏បានដើរទៅផ្ទះហើយដាក់ឲ្យក្មេងនៅផ្ទះដើម្បីឲ្យទទួលបានញ៉ៃគុណ2កន្លែងនេះអ្នកគ្នាមើលខ្លួនឯងទៅព្រោះខ្ញុំដាក់ speed និងដាក់បទចម្រៀងឲ្យអ្នកគ្នាស្ដាប់ដើម្បីមើលពីការ explore របស់ខ្ញុំបន្ទាប់ពីខ្ញុំដើរទៅឃើញអា trader ខ្ញុំក៏បានបាញ់ទន្សាយដើម្បីយកជើងវាប៉ុន្តែបាញ់ទន្សាយទី1បានជើងទេបាញ់ទន្សាយទី2ក៏បានជើងដែរប៉ុន្តែពេលដែលខ្ញុំបាញ់ទន្សាយទី3គឺទទួលបានជើងទន្សាយបន្ទាប់មកខ្ញុំយកជើងទន្សាយដាក់ចូលក្នុងថង់ដើម្បីទៅ trade ជាមួយអាប៉ែ trader ខ្ញុំដើរកាត់ស្ទឹងបន្ទាប់មកហួសស្ទឹងបាត់ខ្ញុំក៏បានឃើញអាប៉ែ trader ក៏បានដាក់របស់ហើយខ្ញុំក៏យក gold egg បន្ទាប់មកខ្ញុំមានរោមឆ្កែខ្ញុំក៏បានដករបស់ខ្ញុំហើយដាក់រោមឆ្កែឲ្យ trader ហើយខ្ញុំក៏បានយក spear បន្ទាប់មកខ្ញុំក៏បានដើរមកបើកប្រអប់បន្ទាប់មកខ្ញុំក៏បានដើរមកយករបស់មានសកម្មភាពផ្សេងៗទៀតប៉ុន្តែខ្ញុំសូមកាត់ត្រឹមហ្នឹងរហូតទៅដល់ចំណុចមួយដែលគួរឲ្យសោកស្ដាយខ្លាំងមែនទែនគឺចំណុចកន្លែងនេះពេលដែលខ្ញុំបានដើរមកមន្ទីរពេទ្យហ្នឹងខ្ញុំក៏បានបើកទ្វារប៉ុន្តែគឺមានឆ្កែច្រើនខ្លាំងមែនទែនវាហក់មកខាំខ្ញុំហើយខ្ញុំក៏បានប៊ីងាប់កន្លែងហ្នឹងប៉ុន្តែចុងក្រោយគឺតៃវៈបាត់ទៅហើយបងប្អូនហើយកន្លែងហ្នឹងទ្រាំតាប្អូនខ្ញុំមកជួយហ្នឹងគឺយូរខ្លាំងមែនទែនចឹងខ្ញុំដាក់ speed up ឲ្យអ្នកទាំងអស់គ្នាមើលគឺកន្លែងនេះប្អូនខ្ញុំទ្រាំតែគាត់មកជួយនឹងគឺយូរខ្លាំងមែនទែនហើយឥឡូវនេះបានជួយខ្ញុំបានសម្រេចអ្នកទាំងអស់គ្នាហើយនៅកន្លែងនេះខ្ញុំថាមកជួយក្មេងមានណាប្អូនខ្ញុំអេបាត់ហើយខ្ញុំមកឡៃតែមើលនេះហើយបន្ទាប់មកចេញ animation អា goal នោះទៅបន្ទាប់មកខ្ញុំបានចុច skip animation ហ្នឹងហើយខ្ញុំដើរទៅកន្លែងប្អូនខ្ញុំស្រាប់តែដើរទៅភ្លាមហ្នឹងក៏តៃវៈមួយទៀតបាត់ចប់កុំភ្លេចជួយចុច like and subscribe អស់ម្នាក់មកកុំចិត្តអាក្រក់ពេកគ្នាយើង។